ទូយើងអញ្ចឹងបងប្អូននេះវាមាន volume បិទបើកអំពូលបើយើងអត់ប្រើ volume នេះអំពូលវាឆាប់ដាច់ងាកដាច់ងាកដាច់អំពូលអញ្ចឹងយើងប្រើ volume មួយទៅវាអត់មានអីឲ្យជួយអីទេអានេះគ្រាន់ថាជួយទប់ភ្លើងកុំឲ្យនៅពេលដែលក្តៅអានេះវាមិនឆេះអឺគ្រប់កម្ដៅវាលោតបិទអំពូលនៅពេលដែលកម្ដៅវាអឺនេះវិញវាលោតបើកលោតបើកអំពូលអញ្ចឹងអំពូលបិទបើកបិទបើកបើកវាឆាប់ដាច់អញ្ចឹងនៅពេលដែលយើងដាក់ដាក់ volume មួយទៅយើងកុំឲ្យបើកឲ្យអស់តែកាលណាយើងបើកភ្លើងអស់អំពូលវាពេញភ្លើងវាបុកពេលវាឆេះបុកឡើងបុកចុះបុកឡើងវាដាច់ហើយហើយអំពូលវាអំពូលវាអំពូលរេស្តង់ចេះអំពូលយើងអំពូលកម្ដៅវាមិនរេស្តង់នេះហ៎ឃើញទេបងប្អូនវាមើលអត់ឃើញវាមានអាសរសៃវាហ្នឹងណាជាងដល់ពេលវាបុកចុះបុកឡើងដាច់អាសរសៃតាមសរសៃដាច់ហើយអំពូលតែបើយើងបើកយើងបើក volume យើងបើកឲ្យមកអស់អញ្ចឹងភ្លើងវាបុកចូលខ្លាំងវាអត់និយាយដាច់ទេវានិយាយដាច់ហើយនេះសភាពនេះទូហើយយើងប្រើពី10 V យើងប្រើលើតង្ហាតង្ហាពី10 V វាអត់ឡើងកម្ដៅទេអញ្ចឹងយើងយើងភ្ញាស់យើងគ្រប់គ្រងកម្ដៅគ្រប់គ្រងសំណើមបានល្អនេះទូយើងហើយនេះរុនអុកស៊ីសែនយើងរុនអុកស៊ីសែនតែយកប្រើទាំង4នេះណាតែពេលភ្ញាស់ចាំខ្ញុំប្រាប់ឲ្យប្រើប្រហែលរុនប្រហែលរុនហើយនេះនេះការ៉ូបវានេះយើងមើលយើងមើលពងមាន់បានណាហើយអាខាងនេះចំណាំថាខាងនេះគឺកន្លែងទឹកហាលគឺវាបឺតជួយអុកស៊ីសែនមួយចំនួនដែរអាកន្លែងមួយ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 អានឹងអត់ទេអញ្ចឹងមកទូខ្ញុំរៀបអញ្ចឹងហើយទូខ្ញុំមើលទាំងហាលអីមមខ្ញុំអត់ចេះធ្វើនេះទេខ្ញុំប្រើប្រើ service ប្រើ service ណាឃើញមមណាស់បើខ្ញុំនេះឃើញអត់មានកើនេះទេជាប់ណាស់នេះឃើញជាប់ប្រើអញ្ចឹងនេះប្រើ service ដាក់រងអីត្រឹមត្រូវហើយនេះអីចោះមកមកស្មៅស្មៅមិនតានេះក៏ខ្ញុំដាក់វិសដែរអត់បិទកាវធម្មតាធម្មតាទេហើយរនេះខ្ញុំចោះចោះវា5ប៉ុន្តែជាក់ស្ដែងយើងប្រើ3យើងប្រើយើងប្រើតែ3យើងបិទ2ចោលនេះចោលប៉ុន្តែដល់ពេលខែក្តៅយើងបើកទាំង5ដែរពេលខែធម្មតាយើងប្រើតែ3ហ្នឹងចឹងទាំងហាលទី1វាធ្វើការនៅលើកម្ដៅហើយនឹងសំណើមទាំងហាលនេះវាធ្វើការនៅលើអុកស៊ីសែនហើយនឹងគោកម្ដៅហើយសំណើមនៅក្នុងទូនេះវាវិលចេះចុះកណ្ដាចលនាវាវិលចេះអញ្ចឹងមន់វាទទួលទទួលកម្ដៅហើយនឹងសំណើមគ្រប់គ្រាន់ហើយឧបករណ៍នេះគឺយើងទុកតេស្តនេះអាតិចតិចនេះយើងទុកតេស្តហ្នឹងដើម្បីអីគេដើម្បីយើងសេរីទាំងហាលនេះសេរីទាំងហាលនេះធ្វើម៉េចឲ្យវាគោអញ្ចឹងណានេះប៉ុណ្្នឹងនេះហើយនេះគេនេះអញ្ចឹងណាហើយនេះដូចដូចដាក់មានមកមកកាផ្លេទាំងអស់ហើយគាត់យកភ្ញាស់ខ្ញុំធានាថាញាស់100%ហើយខ្ញុំក៏មានអានេះលក់ដែរនេះបងនេះបងសិនជាបងប្អូនណាអត់អត់ចង់ទិញអត់ចង់ញ៉ៃញ៉ៃចេះទេនេះបងប្អូនទិញអានេះពីខ្ញុំនេះនេះអានេះគ្រាន់តែចោះចោះធុងស្នោមកមិនបាច់ចាំធ្វើញ៉ៃញ៉ៃបើយើងធ្វើអញ្ចេះវាវាយូរនេះបងប្អូនក៏ទិញតែនេះទៅនេះអានេះវាមានមកកាផ្លេទាំងអស់អញ្ចឹងទិញទៅគ្រាន់តែវាស់មកចោះអានេះមកចោះប៉ុណ្នេះមកមកត្រូវជ្រុងនេះត្រូវគូតនេះមកហើយប្រសោកវាចូលមកប្រសោកវាចូលផ្លុកអញ្ចឹងទៅហើយយើងដោតតែភ្លើងទៅនេះដោតតែភ្លើងទៅប្រើបានហើយហើយនេះចង្ហាល់វាមួយនេះភ្លើង DC ហាលមួយបើសិនជាបងប្អូនចង់ប្រើចង្ហាល់ពីរដូចអាក្នុងធុងនេះនេះទិញតែចង្ហាល់ថែមមួយទៀតមកដោតនេះមកប្រើចង្ហាល់បានពីរហើយបើចង់ប្រើអំពូល stand by មួយទៀតនេះខ្ញុំទុករួចហើយអំពូល stand by ហើយអានេះហេតុអីបានបានខ្ញុំប្រើអំពូលពីរអាក្នុងធុងនេះជាវាងឧទាហរណ៍ថាពេលយប់ស្រាប់តែវាដាច់អំពូលយើងអត់ដឹងណាធម្មតាវាមិនវារបស់វាមិនអាចប្រើបានរហូតមួយមួយយប់ទេអញ្ចឹងវាមានពេលដាច់ដែរហើយដាច់ពេលយប់យើងអត់ដឹងអត់ដឹងស្រាប់តែ អត់មានកម្ដៅសោះអានេះសំណើមអឺដង្ហើមវាជាតែបាញ់សំណើមសំណើមកិនឡើងខ្លាំងឡើងដល់8 9ខូចពងអញ្ចឹងតែបើយើងមានអំពូលមួយទៀតគឺវានៅ stand by បានក្តៅខ្លះខ្លះអញ្ចឹងណាអញ្ចឹងវាអត់ខូចពងទេអញ្ចឹងអាហ្នឹងវាសិតតែកំណត់អត់នេះវាសិតតែយើងអ្នកភ្ញាស់យើងអ្នកភ្ញាស់ហើយយើងអង្គុយគិតយើងអង្គុយសិក្សាវាបានយើងអាចឆ្នៃបានអញ្ចឹងណានេះវាមានម៉ាស៊ីនមកនេះសំណើមកម្ដៅអីនេះទិញបើទិញពីខ្ញុំទៅខ្ញុំខ្ញុំប្រាប់តាំងពីការភ្ញាស់មាន់ហើយនឹងរបៀបដាក់ហ្នឹងទៅហើយធានាមកញាស់100%បើអត់ញាស់សងលុយវិញហើយឧបករណ៍នេះធានាមួយខែបើសិនជាទិញពីខ្ញុំទៅធានាមួយខែបើខូចសងថ្មីវិញហើយបើអត់ញាស់ឲ្យលុយទៅវិញធានាថាញាស់100%ហ្នឹងហើយបងប្អូនមានប៉ុណ្្នឹងហើយ bye bye.